ស្រីស្អាតឆ្អឹងជើងរបស់ឯងពេលនេះបាក់ទៅហើយមិនក៏មិនប្រយ័ត្នអញ្ចឹងម៉ែភូមិស្រីស្អាតមិនបានប្រយ័ត្នធ្លាក់ចុះពីលើកាំចន្ទាទៅធ្វើបែបនេះម៉ែភូមិអាចជាបាត់បានទេអឺមិនអីនោះទេឲ្យតែធ្វើឆ្អឹងនោះខំជាប់គ្នាទៅវិលអីហើយណែប្រគល់រឿងនេះឲ្យខ្ញុំចុះហ៎មានការជាបាត់ដែរមិនឆេះដែរទេអឺអឺអើរកឃើញហើយនេះជារបស់ពិសេសដែលខ្ញុំទើបតែរកឃើញរបស់នេះអាចកែប្រែពេលវេលាបង្វិលប្រវត្តិសាស្ត្របានអេសួស្តីអ្នកទាំងអស់គ្នាខ្ញុំជានាឡិការកពេលវេលាអើនាឡិកាក៏ចេះនិយាយដែរម៉ែភុំអាចខ្ញុំប្រើរបស់នេះដើម្បីព្យាបាលឲ្យស្រីស្អាតទៅបង្វិលពេលវេលាទៅតាមពេលវេលាដែលឯងចង់បាននាឡិកានេះនឹងនាំពួកឯងទៅអតីតកាលវិញនៅពេលដែលឯងទៅដល់ទីនោះហើយបើឃើញស្រីស្អាតហើយត្រូវប្រាប់គេថាកុំឲ្យឡើងកម្មកណ្ដាលអញ្ចឹងរឿងនៅកើតហេតុនោះនឹងកែប្រែពេលវេលានេះពេលនេះគឺម៉ោង 10:38 នាទីឲ្យតែបង្វិលពេលវេលាទៅកាលនាទីមុននេះនោះគ្រប់យ៉ាងនឹងអាចកែប្រែវិញហើយគូដំណើរកំសាន្តពេលវេលាចាប់ផ្ដើមហើយហេទៅយើងរីករាយពួកឯងឆាប់ទៅសម្រាប់ព្រៀមទៅនាឡិកានេះអាចប៉ះពាល់ដល់សុខភាពរបស់ពួកឯងអឺបានអញ្ចឹងពួកខ្ញុំទៅវិញសិនហើយយើងដណ្ដើមនាឡិកានោះបានហើយកែប្រែអញ្ចឹងខ្ញុំអាចមានសັດជាមហូបរាល់ថ្ងៃបានហើយមើលទៅនោះអ្នកនៅក្នុងភូមិជាមអើយមានគេផ្ញើសម្បត្តិមកសពបបើខ្មៅទទួលការវាយប្រហារយ៉ាងធ្ងន់ធ្ងរពីចចកសង្ឃឹមថាខ្ចីនីលិការោប្រើប្រាស់ដើម្បីកែប្រែស្ថានភាពធ្ងន់ធ្ងរមួយនេះអាយ៉ាអាសង្ហាអាសង្ហាអរិជរីមកវិញភ្លាម
អញយដាច់ខាតកុំឲ្យឆ្លោះឆ្លួយឲ្យសោះណាវើយតែឆ្លោះឆ្លួយយប់អារីករីគូទៅនៅទីនេះហើយខ្ញុំចិត្តទៅយល់ថារឿងសម្ព័ន្ធប៉ាប៉េខ្មៃចេះតែចង់ខ្ចីនីលកានេះដូចជាមានបញ្ហាអេប៉ាប៉េនៅក្នុងសម្ព័ន្ធប៉ាប៉េខ្មៃនៅទីនេះដាច់ទេអេខ្ញុំនៅទីនេះចាំពួកឯងអស់កន្លះថ្ងៃទៅហើយឆាប់ឲ្យនីលកានោះមកខ្ញុំវិញភ្លាមមកឆាប់ឡើងខ្ញុំទៅជាមួយពួកឯងម្ដងខ្ញុំខ្លាចថាពួកឯងមិនចេះប្រើវាយ៉ាងម៉េចអូពួកឯងចាញ់បោកខ្ញុំហើយថាចុះចោលប្រផេះអាសង្ហាឆាប់រត់ទៅថ្ងៃនេះលើកលែងឲ្យពួកឯងទៅចោះយើងចង់នាឡិកានេះទៅកែប្រែប្រវត្តិសាស្ត្រចោះយើងវាគ្រប់គ្រាន់ណាស់ទៅហើយអូនសំឡាញ់អូនសំឡាញ់អូនមើលបងយករបស់អីមកឲ្យអូនណាមើលចុះអាអីអាយូមុនពេលចូលផ្ទះត្រូវចេះគួរទ្វារអូនសំឡាញ់ពេលនេះបងអាចចូលបានហើយនៅចូលមកចុះនេះនេះអូនសំឡាញ់មើលណែថ្ងៃនេះបងយកបានវត្ថុទឹកមួយមកអូនបងយកនីលការរូមកធ្វើជាវត្ថុទឹកបងលងលងឲ្យមែនទេឲ្យតែបង្វល់នីលការនេះទៅកាន់ពេលវេលាដែលអូនចង់បង្វល់នោះរួចហើយចុចប៊ីតុងពណ៌ក្រហមខាងលើនេះនឹងអាចកែប្រែប្រវត្តិសាស្ត្ររបស់យើងបានអីយ៉ាងម៉េចអូនសំឡាញ់អាយយបងទុកថាអូនលងងហ៎យកនីលការមួយមកបោកប្រាស់អូនអានេះគ្មានទេនីលការមួយនេះវាពិតជាអាចកែប្រែពេលវេលាបានមែនអូននៅហ៊ានបកាយទៀតបងលែងចង់រស់ហើយហ៎កំស្មានថាធ្វើពុតជាស្លាប់ខ្ញុំដោះលែងបងនោះណែក៏បំភ័យខ្ញុំណាឬមួយក៏ចចប្រផេះបោកបោកបោកសម្លាញ់បោកស្លាប់ហើយអីបងចង់ទៅវេលាដែលអូនចង់ទៅគឺអាចផ្លែប្រវត្តិសាស្ត្របានហើយគ្មានមធ្យោបាយទេមានតែធ្វើបែបនេះហើយហើយខ្ញុំដេញលក់ស្រួលណាមកគនីលកាចេះនិយាយអញ្ចឹងនេះឆាប់ឡើងអាយឆាប់នាំខ្ញុំត្រឡប់ទៅក្រៅវិញទៅខ្ញុំចង់ជួយប្តីខ្ញុំហេនេះឲ្យតែនាងបំវល់ពេលវេលាទៅកាន់ពេលវេលាដែលនាងចង់ទៅរួចហើយចុចប៊ូតុងពណ៌ក្រហមនៅលើក្បាលខ្ញុំវាស្រាយហើយហេដំណើរកំសាន្តពេលវេលាចាប់ផ្ដើមនៅពេលនេះចាប់ផ្ដើមបងសម្លាញ់បងនៅទីនេះទេឬមកក៏គេមិនតន់មកវិញទេបងសម្លាញ់អូនមកជាពេលហើយតើអញជាអ្នកធ្វើមែនទេគេនាងបំវល់ពេលវេលាខុសនឹងណាតាក់តងអីនឹងខ្ញុំទៅអាយយខ្ញុំមកយឺតទៀតហើយអាយ
ខ្ញុំមកជឿទៀតហើយបងសំឡាញ់បងមិនអាចចាំខ្ញុំតិចទេហីឯងស្ដាប់ឲ្យច្បាស់ណាខ្ញុំត្រូវជួយប្តីខ្ញុំឲ្យរស់ឡើងវិញបើមិនអញ្ចឹងខ្ញុំវាយបំផាច់ឯងឲ្យខ្ទេចនាងបង្វល់ពេលវេលាឲ្យត្រឹមត្រូវតែខ្ញុំនឹងអាចបង្វល់ឲ្យនាងត្រឹមត្រូវដែរនេះបញ្ជាក់ថាចចប់ប្រភេទមិនទាន់ត្រឡប់មកផ្ទះវិញទេអាចចក្រៃឯងនេះហ៎អូអាចក្រៃយូនៅពេលដែលមេភូមិយឺនបង្កើនខ្ញុំនោះគឺលំអៀងពេលធម្មតាត្រឹម5ទៅ10នាទីប៉ុណ្ណោះនេះជាវិជ្ជាមកផដែរអើយហ៎អារីគ្រីមកកាន់ទីដឹងថានីលកានឹងត្រូវធ្លាក់នៅទីនេះអញ្ចឹងប្រញាប់ទៅបន្ទប់ពិសារបស់មេភូមិខ្ញុំនឹងនាំអញទៅមើលតាអាសង្ហាអារីរីមកវិញលៀមមេភូមិមានការអីទៅនេះជាសម្បត្តិមកពីសម្ព័ន្ធបពែខ្មៅពួកឯងមើលទៅហេអាយ៉ាអញ្ចឹងពួកយើងទៅជួយគេតែមេភូមិចម្លែកណាស់មិនក៏ពួកគេដឹងថាមេភូមិបង្កើតបាននីលការរោមួយនេះអញ្ចឹងអញ្ចឹងចុះខ្ញុំប្រកល់ឲ្យឯងរបស់នេះឲ្យយកទៅជោគជ័យហើយជោគជ័យហើយពួកឯងឆាប់សម្រាកទៅនីលការរោនេះអាចប៉ះពាល់ដល់សុខភាពពួកឯងបើសិនជាខ្ញុំអាចដណ្ដើមនីលការនោះបានខ្ញុំនឹងអាចកែប្រែប្រវត្តិសាស្ត្រចចររបស់ខ្ញុំបានអញ្ចឹងយើងអាចស៊ីសាច់ជាមបានរាល់ថ្ងៃហើយចចប្រភេទឯងគួរស្អប់ពេកហើយអាសង្ហាឯងទុកសម្បត្តិឲ្យស្រួលខ្ញុំយកនីលការនេះទៅខ្ញុំនៅតែមិនយល់ហេតុអីពេលនេះយើងត្រូវអស់របស់នេះទៅចចប្រភេទអញ្ចឹងឯងមើលនីលការដែលនៅក្នុងដៃឯងដឹងហើយអាថាមិនដឹងរបស់ខ្លាំងខ្លាយនៅពេលដែលអរិយរិះរំលឹកយើងនោះយើងក៏បានឲ្យអានេះទៅពួកឯងនីលការខ្លាំងខ្លាយមួយនេះពេលវេលាវាត្រឡប់ត្រលិនវាគ្រាន់តែជារបស់ពិសោធន៍របស់យើងប៉ុណ្ណោះរបស់ពុតប្រកាសគឺនៅទីនេះទេបើឯងមិនជឿទេមើលទស្សនភាពនៅក្នុងនេះទៅឯងឃើញដែរទេតាមពិតគឺអញ្ចឹងទេខ្ញុំយល់ហើយចាចាប្រភេទសំមកហើយជាឡាឯងធ្វើទៅមិនត្រូវទេណាខ្ញុំមិនគាំទ្រឯងនេះអត់បានទេហើយមានមកឈោបម៉ាយនេះផលិតផលបន្លំរបស់ខ្ញុំលះមិនញ៉ាំលឺថាមានភពកាយនេះកាពិសេសនេះឆ្លាតហើយពួកគេមិនចាប់អារម្មណ៍ខ្ញុំខ្ចីមកប្រើសង្ឃឹមថាអាចត្រឡប់ទៅកាពីមុនកែប្រែផលិតផលបន្លំរបស់ខ្ញុំយ៉ាងម៉េចដែរបែបនេះអូអូ